ផ្ទុះការរិះគន់ថាបទរំស្ដាយក្មេងដោយបទ Baby Shark ឥឡូវលោកស៊ុនពិសិដ្ឋចេញមុខបកស្រាយហើយក្រោយពីបានប្រកាសជាផ្លូវការខ្លាយទៅជាតារាចម្រៀងរបស់ព្រឹត្តិការណ៍ហងមីហៃនោះតារាចម្រៀងយូរីកាលពីពេលថ្មីៗនេះបានចេញបទចម្រៀងទី2របស់ខ្លួនក្នុងទ្រនំថ្មីនេះដែលមានចំណងជើងថារំស្ដាយក្មេងក្រៅពីបទចម្រៀងរបស់យូរីខាងលើបានចេញហើយក៏បានផ្ទុះការរិះគន់យ៉ាងចាស់ដៃពីសំណាក់ប្រិមត្តទស្សនិកជនជាពិសេសអ្នកលេងបណ្ដាញសង្គម Facebook ដែលបានលើកឡើងថាបទចម្រៀងនេះស្ដាប់មិនបានសាច់ភ្លេងនិងទំនុកច្រៀងហាក់ដូចទៅនឹងបទចម្រៀងរបស់កុមារមួយបទដែលមានចំណងជើងថា Baby Shark យ៉ាងណាមិញនៅយប់ថ្ងៃទី16ខែធ្នូឆ្នាំ2020កន្លងទៅនេះអ្នកនិពន្ធពេញនិយមរូបនេះក៏បានធ្វើការ Live ទៅលើគណនី Facebook របស់លោកបកស្រាយជុំវិញរឿងរ៉ាវនៃការរិះគន់ទៅលើបទចម្រៀងខាងលើនេះមិនត្រឹមតែប៉ុណ្ណោះលោកក៏បានបញ្ជាក់ពាក្យប៉ុននឹងសារមួយដែលលោកបានហោះដែលនិយាយពីផ្នត់គំនិតផ្ទាល់ខ្លួនមិនបានឆ្លើយតបឬលោកលើយទៅកាន់អ្នករិះគន់នោះទេក្នុងវីដេអូនោះដែរលោកស៊ុនពិសិដ្ឋបានបញ្ជាក់យ៉ាងដូចនេះថាពាក្យពន់នឹងការលើកឡើងថាបទចម្រៀងនេះដូចទៅនឹងបទចម្រៀងកុមារ Baby Shark នោះគឺមិនប៉ិតនោះទេព្រោះការនិពន្ធទំនុកភ្លេងទំនុកច្រៀងគឺមិនដូចគ្នានោះឡើយម្យ៉ាងវិញទៀតលោកទទួលស្គាល់ថាអាចនឹងស្ដាប់ទៅស្រដៀងមែនប៉ុន្តែនេះជាការនិពន្ធទំនុកថ្មីទាំងស្រុងលោកស៊ុនពិសិដ្ឋក៏បានឆ្លើយតបជុំវិញនឹងការលើកឡើងដែរថាហេតុអ្វីបានជានិពន្ធបទចម្រៀងនេះឡើងអ្នកនិពន្ធរូបនេះបានដឹងថាតាមទៅការនិពន្ធបទចម្រៀងនេះឡើងគឺមានការពិភាក្សារវាងលោកនិងយូរីដោយផ្ទាល់ហើយតារាចម្រៀងយូរីបានផ្ដល់យោបល់ថានាងចង់ផ្លាស់ប្ដូរបរិយាកាសចង់ច្រៀងបទចម្រៀងបែបក្មេងៗដើម្បីបំពេញតម្រូវការដល់ក្មេងៗតែប៉ុណ្ណោះដូច្នេះមហាជនមួយចំនួនអាចនៅមិនទាន់យល់ទន្ទឹមនឹងការបកស្រាយនោះហើយលោកស៊ុនពិសិដ្ឋក៏បានស្នើសុំសារជាថ្មីដល់មហាជននិងអ្នករិះគន់មួយចំនួនទៀតថាលោកទទួលស្គាល់នូវការរិះគន់ហើយលោកក៏បានអានរាល់ការបញ្ចេញមតិរបស់បងប្អូនដូចគ្នាហើយលោកអរគុណដល់ការរិះគន់ក្នុងន័យស្ថាបនាហើយលោកក៏សូមសំណូមពរដល់អ្នករិះគន់ដែលប្រាប់ពាក្យអសុរោះនិងពាក្យមិនសមរម្យឲ្យពិចារណានៅពាក្យសម្ដីរបស់ខ្លួនឡើងវិញព្រោះលោកជាអ្នកនិពន្ធនិងយូរីជាតារាចម្រៀងប្រឹងប្រែងខ្លាំងណាស់ទម្រាំបានបទចម្រៀងមួយបទនេះ